ខ្លាចគេនឹងកូនគ្រឿងយ៉ាយឺនអាយធីរឿងអាយធីទៅដាក់ក្នុងរឿងណោះតែយើងអត់ទៅអញហ្នឹងមកបីកន្លះហ្នឹងគេថាគេនិយាយហ្នឹងតោះអញ្ចឹងមកពុកគេអាយក៏ដាក់អាយចាប់ពីនេះខកដែរដាក់ទ្រូដាក់អីអូនត្រីមួយគីឡូ 10,000 80,000 បូនអាយដាក់ទ្រូងាយបាត់ដល់គីឡូបានហ្នឹងអត់និយាយជួងហ្នឹងអូនណាយជួងទេអូន Amazing verb, bong amazing verb, bong king cat, bong amazing you and clay, môi bong. Hello, hát chưa? Bắt đầu làm YouTube đấy, hả? ខ្ញុំពិតជាកូនរបស់ពុករបស់ខ្ញុំមែន Hãy subscribe cho kênh Toysplaydoh.com để không bỏ lỡ những video hấp dẫn.